តោះថ្ងៃនេះយើងធ្វើដំណើរទៅកាន់ពហុកលឋានជាតិដើម្បីទស្សនាបាល់ទាត់បុរសអាយុក្រោម22ឆ្នាំជំនួបបាល់ឆាក់ស៊ីហ្គេមបាទឥឡូវនេះអ្នកគាំទ្រកម្ពុជាយើងបានមកដល់ហើយម៉ោងប្រហែលជា2ហ្នឹងបាទឃើញថាសរសើរទឹកចិត្តគាត់មែនទែនហើយនេះកលឋានបាទទស្សនភាពពហុកលឋានជាតិរបស់យើងឬហៅថា Start Olympic ហ្នឹងបាទហើយជំនួបដំបូងនៃខ្ញុំវីដេអូនេះគឺវីដេអូជំនួបរវាងឥណ្ឌូនេស៊ីជាមួយនឹងហ្វីលីពីនបាទម៉ោង4រសៀលហើយបងប្អូនដែលចង់ទស្សនាគូកម្ពុជានឹងចាំវីដេអូក្រោយដោយសារថ្ងៃនេះខ្ញុំទៅនឹងគឺថតទាំងពីរគូតែម្ដងដូច្នេះបើកាត់ចូលគ្នាទៅវាណែនបាទឥឡូវយើងយកតគូឥណ្ឌូនេស៊ីជាមួយហ្វីលីពីនសិនបាទខាងនេះខាងអ្នកគ្រប់ត្រូលបាទសរសើរទឹកចិត្តគាត់មែនទែនម៉ោងប្រហែលជា3ជាងបាទមេឃក្តៅមែនទែនកន្លែងកើតអីធម្មតាហ្នឹងប៉ុន្តែអ្នកគ្រប់ត្រូលចាប់ដើមមកបដាបដាហើយនេះអ្នកគ្រប់ត្រូលឥណ្ឌូនេស៊ីបាទមកខាងក្រុមខុំហ្នឹងគឺច្រើនមែនទែនច្រើនមែនទែនបាទចូលចិត្ត5000អ្នកឯណោះបាទគឺថាណែនតែម្ដងឥឡូវនេះកីឡាករទាំងសងខាងចេញមកហើយដោយឥណ្ឌូនេស៊ីអាវពណ៌ក្រហមហ្វីលីពីនអាវពណ៌ខៀវបាទចំនួនថ្ងៃនេះបាទនេះយើងមើលទស្សនវិជ្ជាសិនទៅបាទម៉ោងប្រហែលជា3:74ព្រោះម៉ោង4គេចាប់ដើមឥឡូវការគោរពភ្លេងជាតិដំបូងរបស់ហ្វីលីពីនសិនបាទហ្វីលីពីនមានឯកសណ្ឋានអាវខៀវបាទហើយខាងនេះគឺខាងឥណ្ឌូនេស៊ីបាទឥណ្ឌូនេស៊ីមានកីឡាកររីញ៉ូបាទនេះអ្នកគ្រប់គ្រងឥណ្ឌូនេស៊ីក៏ដូចជាអ្នកគ្រប់គ្រងហ្វីលីពីននេះខាងលើតាមួយគ្នាហ្នឹងបាទហើយនេះចាប់ដើមមកហើយម៉ោង4សោះហ្នឹងគឺបងប្អូនចាប់ដើមមកច្រើនតែម្ដងនេះខាងហ្វីលីពីនបាទខាងហ្វីលីពីនខាងឥណ្ឌូនេស៊ីចាប់ផ្ដើមការប្រកួតពូអេបាទពូអេរបស់យើងហ្នឹងគឺមានឥណ្ឌូនេស៊ីមានហ្វីលីពីនមានមីយ៉ាម៉ាមានបាទទីមកខាងកើតនៅកម្ពុជាបាទហើយការប្រកួតចាប់ផ្ដើមហើយគូទី1បើកឆាកតែម្ដងក្នុងព្រឹត្តិការណ៍កីឡាស៊ីហ្គេមជាលើកដំបូងក្នុងប្រវត្តិសាស្ត្ររបស់កម្ពុជាឥឡូវឥណ្ឌូនេស៊ីចាប់ដើមកើនឡើងមែនទែនមកហ្វែនកើនឡើងទៅកើនឡើងទៅបាទគឺថាក្របាកើតឡើងដំបូងហ្នឹងគឺនៅនាទីទី45ចុងតង់ទី1ហើយគឺកីឡាករ Marcelino បានទាត់បញ្ចូលទីជួយឲ្យឥណ្ឌូនេស៊ីនាំមុខហ្វីលីពីន1-0បាទនេះឥឡូវនេះក្របាទី1បានកើតឡើងហើយបាទចុងតង់ទៅហើយហើយចូលទៅដល់តង់ទី2ហ្នឹងគឺឥណ្ឌូនេស៊ីចាប់ដើមល្អទៅបាទ Ferdinand បាទ Marcelino Ferdinand 1-0ចុងតង់ទី1បាទហើយចូលដល់តង់ទី2ហ្នឹងរក្សាបាទឥឡូវនេះយើងមើលទស្សនភាពម៉ោងប្រហែលជា4:45នាទីម៉ូតូណែនតែម្ដងឥឡូវនេះខាងឥណ្ឌូនេស៊ីទទួលបានបាល់ពេនឹងទី1សុទ្ធដោយកីឡាករលេខ5 Rizky Rinho បាទពាក់អាវលេខ5សុទ្ធអត់ចូលទេអ្នកចាំទី Julian Barreron បាទបានសង្គ្រោះបាល់នេះបានល្អមែនទែនហើយចប់ការប្រកួតហ្នឹងគឺឥណ្ឌូនេស៊ីឈ្នះ3-0នៅនាទីទី90ហ្នឹងសុទ្ធបាន2គ្រាប់ដោយ Ivan និង Fajar បាទហើយយើងចាំទស្សនានៅវីដេអូក្រោយគឺចំនួនរវាងកម្ពុជាប៉ះជាមួយនឹងទីមកខាងកើតដឹងតែក្រៅហើយបាទ